មេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនបានបង្ហើបពីគម្រោងវាយបកអតីតមេដឹកនាំបកប្រឆាំងអំឡុងជំនួសនយោបាយកាលពី6ឆ្នាំមុនដោយថាកុំតែកិច្ចខ្លួនទាន់កុំអីត្រូវបានសម្លាប់ការអះអាងរបស់លោកហ៊ុនសែននេះធ្វើឡើងក្នុងពិធីសម្ដែងសំណាលជាមួយនឹងគណៈកម្មការនៅឯខេត្តកណ្ដាលនៅថ្ងៃពុធនេះលោកហ៊ុនសែនបានថ្លែងក្នុងពិធីនោះថាស្ថិរភាពនយោបាយនៅពេលនេះអំណោយផលល្អដល់ការអភិវឌ្ឍប្រទេសជាងឆ្នាំ2013បើធៀបរយៈពេលដូចគ្នាលោកថាពេលនោះមេដឹកនាំបដកម្មបានស្រែកទាមទារឲ្យលោកចុះចេញពីតំណែងដោយប្រើពាក្យថាហ៊ុនសែនអើយចុះចេញទៅហ៊ុនសែនអើយចុះចេញទៅខណៈដែលគណៈបកលោកបានឈ្នះឆ្នោតដឹកនាំរដ្ឋាភិបាលនោះពេលនោះបើឯងមិនគេចឲ្យលាទេឯងងាប់បាត់ហើយឯងប្រាប់ឯងប្រាប់មុនខ្មោចឯងទេតែឯងប៉ាកែរត់ប៉ាកែស្រីក៏ប៉ាកែដល់រត់ក៏លឿនរត់ក៏លឿនតែគ្រាន់តែគេមិនដេញតាមតែប៉ុណ្ណឹងទេឲ្យឯងរត់សិនរត់សិនឯងក៏មិនចង់សម្លាប់ឯងដែរប៉ុន្តែបើឯងឈានមកជំនាញទៀតហួសបតតក្រហមពួកឯងក៏នឹងត្រូវរងនៅការវាយប្រហារឆ្លើយតបដែរបើតាមលោកហ៊ុនសែនរដ្ឋាភិបាលមួយដែលកាត់ចេញពីការបោះឆ្នោតនិងបានបណ្ដោយឲ្យគណៈបកចាញ់ឆ្នោតណាមួយប្រមូលកម្លាំងមកធ្វើបាតកម្មផ្ដួលរំលំនោះទីអតីតតំណាងរាជគណៈបកប្រឆាំងលោកអ៊ូចិនរតបានលើកឡើងថាលោកមិនគ្រប់គ្រងការដែលមានដឹកនាំនៅចិញ្ចឹមចិត្តចង់សម្លាប់គ្នាព្រោះតែការប្រកួតប្រជែងអំណាចនោះទីគណៈដែលច្បាប់តម្រូវឲ្យអ្នកនយោបាយខ្មែរប្រកួតអំណាចតាមរយៈបោះឆ្នោតតាមយន្តការប្រជាធិបតេយ្យនោះយើងមិននៅតែមានការកាប់សម្លាប់គ្នាទៅវិញទៅមកបំផ្លាញគ្នាទៅវិញទៅមកអ្នកដែលចំណេញគឺបរទេសទេអ្នកដែលនៅជិតខាងយើងគេចាំតែមើលយើងតែយើងបែកបាក់ផ្ទៃក្នុងរបៀបម៉េចជឿកាប់សម្លាប់គ្នារបៀបម៉េចហើយគេនឹងលូកដៃទាញយកផលចំណេញអានឹងយើងរៀនក្នុងប្រវត្តិសាស្ត្រយើងឃើញហើយយើងសម្លាប់គ្នានឹងយើងមិនដែលបានអីពីផលនៃការសម្លាប់គ្នានឹងទេក្រៅពីពីនេះដល់ប្រទេសយើងនឹងបាទអ្នកវិភាគនយោបាយលោកបណ្ឌិតឡាវម៉ង់ហៃពន្យល់ថាជាធម្មតាបើមេដឹកនាំមានអំណាចត្រួតត្រាស្ថាប័នទាំងអស់របស់រដ្ឋលោកថាសារនយោបាយតែងតែបង្កប់នូវភាពក្រោតក្រៀតបែបនេះក៏ប៉ុន្តែលោកថាសារនយោបាយនេះក៏បង្ហាញថាមេដឹកនាំរូបនេះកំពុងតែប្រួយបារម្ភពីឥទ្ធិពលដៃគូប្រកួតរបស់ខ្លួនដែរក៏ខ្ញុំជឿថាសមរងស៊ីនេះគឺដើម្បីមានការគ្រប់គ្រងច្រើនបាទហើយគាត់ទៅជាកម្លាំងនយោបាយមួយនៅក្នុងស្រុកបាត់ថ្វីបាត់តែខ្លួនគាត់នៅក្រៅស្រុកមែនបាទចាបាទហើយក៏ជាដែលសម្រាប់នយោបាយយើងនេះក៏ជាខ្មាំងសត្រូវសំខាន់មួយបាទនៅក្នុងប្រទេសបាទលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងពិធីជួបសិស្សប្រឡងជាប់បាក់ឌុបនីតិអេក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី8វិច្ឆិកាឆ្នាំ2018នេះបានផ្ញើសារនយោបាយទៅដៃគូប្រកួតរបស់ខ្លួនថាបើចង់បង្កើតវប្បធម៌បងរួមជាតិត្រូវបង្កើតវប្បធម៌ទុកចិត្តគ្នាជាមុនសិន